OK hello សួស្តីអ្នកគ្នាហ្នឹងហើយវីដេអូនេះគឺខ្ញុំមកប្រាប់ពីរបៀបdown មួយ VPN ក៏ដូចជា get key អញ្ចឹងណាហ្នឹងហើយអញ្ចឹងដំបូងអ្នកគ្នាចូលទៅក្នុង channel YouTube របស់ខ្ញុំហើយវីដេអូទី1ហ្នឹង OK បន្ទាប់មកអ្នកគ្នាទៅលើ comment អ្នកគ្នាឃើញ link ហ្នឹងហើយអញ្ចឹងអ្នកគ្នាចូល link មួយមក OK ចាំតិច OK បន្ទាប់មកអ្នកគ្នា down វាធម្មតាទៅហ្នឹងហើយ OK ឥឡូវខ្ញុំសាខ្ញុំ down រួចហើយនេះអ្នកគ្នានេះអ្នកគ្នាមួយហ្នឹងណាអញ្ចឹងគ្នាចុចទៅលើវាមួយមក OK អាហ្នឹងវាត្រូវការ get code get key code ហើយអញ្ចឹងអ្នកគ្នាចុចពាក្យថា get key ខាងក្រោមចុច get key ខាងក្រោមនេះមកហ្នឹងហើយអ្នកគ្នាចាំមួយផ្លែតទៅហ្នឹងហើយវានាំអ្នកគ្នាជួបមកដល់កន្លែងនេះអញ្ចឹងមកដល់កន្លែងនេះគ្នាស្រួលទេហ្នឹងហើយចាំផ្លែតហ្នឹងហើយអ្នកគ្នាចុចទៅលើពាក្យថានេះមួយមកហើយអ្នកគ្នា select យករូបភាពដែលគេឲ្យហ្នឹងមកហ្នឹងហើយ OK បន្ទាប់មកអ្នកគ្នាចុចពាក្យថា click here to continue អ្នកគ្នាចុចទៅលើវាមួយមក OK អញ្ចឹងវាគ្នាចេញ key យើងហ្នឹងហើយ OK បន្ទាប់មកគ្នាចុចពណ៌ខំពណ៌សនេះមកហ្នឹងហើយនេះអញ្ចឹងវាចេញ key អញ្ចឹងគ្នា copy key យើងនេះមកហើយអ្នកគ្នាចូលមកកន្លែងនេះវិញហើយអ្នកគ្នា paste key យើងចូលហ្នឹងហើយនេះ paste key យើងចូលហ្នឹងមក OK បន្ទាប់មកអ្នកគ្នាចុចលើគេហ្នឹងហើយចុចលើគេនេះមក OK របៀបដាក់អ្នកគ្នានេះដំបូងចុចបែបនេះអញ្ចឹងអ្នកគ្នាចុចសញ្ញាបូកនេះមក OK ហើយបន្ទាប់មកអ្នកគ្នា select ទៅលើ game Free Fire របស់យើង OK ចុចទៅលើ game Free Fire របស់យើងហើយចុចទៅលើនេះកន្លែងនេះនេះកន្លែងចិត្តសញ្ញាអានេះហ៎អាចិត្តសញ្ញាអឺនេះអាចិត្តសញ្ញានេះខ្ញុំប្រាប់អ្នកគ្នាថ្មីណាចាំតិច OK នេះអាចិត្តសញ្ញារົບធុងសម្រាមហ្នឹងអ្នកគ្នាចុចវាមួយមក OK បន្ទាប់មកអ្នកគ្នាកន្លែងនេះវាឲ្យអ្នកគ្នារើសអញ្ចឹងបើអញ្ចឹងអ្នកគ្នាយកនេះអាគេនេះ mode V2 V2 ត្រូវ V2 ហ្នឹងអ្នកគ្នាចុចហ្នឹងហើយពណ៌បៃតងនេះមកនេះជាពណ៌បៃតងនេះមកនេះវាចេញមកអ្នកគ្នានេះឃើញទេចេះគ្នាចូលលេងហ្គេមទៅគឺវាបានហើយអញ្ចឹងណាហ្នឹងហើយវីដេអូមានប៉ុណ្ណឹងទេអញ្ចឹងអ្នកគ្នាធ្វើទៅគឺបានហើយអ្នកគ្នាហ្នឹងហើយ។